សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនាំលោកអ្នកទៅទស្សនាអាវុធមួយចំនួនដែលកម្ពុជាមានដែលមកពីលោកខាងលិចសូមអរគុណចំពោះការតាមដានទស្សនាហើយកុំភ្លេច Subscribe មួយផងណា